សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ក្នុងពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួន។ដែលព័ត៌មានទី1នេះក្រោមចំណងជើងថាពិធីការនីដួងសូរីដាឆ្លើយតបទៅអ្នករិះគន់យ៉ាងចាស់ដៃ។នឹងលើកឡើងថាខ្លួនបត់បែនតាមការរៀបចំអ្នកខាងក្រោយបាទបន្ទាប់ពីរងការរិះគន់ដូចជាព្យុះនៅលើបណ្ដាញសង្គមពីរឿងនយោបាយកាត់ពិធីការនីហ្វីលីពីនកញ្ញាដួងសូរីដាបានបង្ហោះនៅវីដេអូនៅលើ TikTok របស់ខ្លួនឆ្លើយតបទៅអ្នករិះគន់ជាន់ពន្លិចថាមានបានជួយអ្វីខ្លះដល់សង្គមខ្មែរក្រៅពីការចែករំលែកតែភាពអវិជ្ជមានអ្នកធ្វើគឺតែងតែខុសមានតែអ្នកមិនដែលធ្វើទេបានមិនខុសអ្វីដែលខ្លួនធ្វើគឺត្រូវបត់បែនភ្លាមៗទៅតាមការរៀបចំអ្នកពីខាងក្រោយបាទថ្មីៗនេះពិធីការនីដួងសូរីដារងការរិះគន់ពីសំណាក់មហាជនជាខ្លាំងបន្ទាប់ពីអ្នកនាងបាននិយាយកាត់សម្ដីរបស់ពិធីការនីហ្វីលីពីននៅក្នុងកម្មវិធីបវរកញ្ញាឯកភពផែនដីអន្តរជាតិ2023 Miss Planet International 2023ដែលទើបតែបញ្ចប់កាលពីយប់ថ្ងៃទី29ខែមករាដោយមហាជនលើកឡើងថានាងមិនសមធ្វើជាពិធីការនីនៅក្នុងកម្មវិធីបវរកញ្ញាព្រោះមិនយល់ច្បាស់ពីកម្មវិធីនេះនិងមតិខ្លះទៀតបានលើកឡើងថាការនិយាយកាត់គេបែបនេះគឺគ្មានសុជីវធម៌ជុំវិញការរិះគន់យ៉ាងខ្លាំងក្លាកញ្ញាដួងសូរីដាបានបង្ហោះវីដេអូនៅលើបណ្ដាញសង្គម TikTokនឹងភ្ជាប់ជាមួយនឹងចំណងជើងឆ្លើយតបទៅអ្នករិះគន់នាងព្រមទាំងបានចោទសំណួរទៅកាន់អ្នករិះគន់ថាបានជួយអ្វីខ្លះដល់សង្គមក្រៅពីការចែករំលែកអវិជ្ជមានអ្នកនាងដួងសូរីដាបានសរសេរយ៉ាងដូចនេះថាអរគុណអ្នករិះគន់ទាំងឡាយហើយអូនអូនមានបានជួយអ្វីខ្លះដល់សង្គមខ្មែរក្រៅពីការចែករំលែកតែភាពអវិជ្ជមានបងមិនល្អគ្រប់10ទេប៉ុន្តែបងសប្បាយចិត្តដែលបងបានរកលុយឲ្យអ្នករៀបចំកម្មវិធីតាមរយៈការចូលរួមបរិច្ចាគពេលវេលារបស់បងការអំពាវនាវរកថវិកាដើម្បីបន្តកម្មវិធីទៅមុខទៀតដើម្បីមុខមាត់ប្រទេសជាតិអ្នកធ្វើគឺតែងតែខុសមានតែអ្នកដែលមិនធ្វើទេបានមិនខុសអរគុណរាល់ការរិះគន់ដើម្បីស្ថាបនាដោយពាក្យសុជីវធម៌ថ្លៃថ្នូរក្នុងនាមជាខ្មែរមានចំណេះដឹងទន្ទឹមនឹងការឆ្លើយតបខាងលើនេះកញ្ញាដួងសូរីដាបានឆ្លើយតបទៅនឹងការខមមិនរបស់មហាជនដែលសំណូមពរកុំឲ្យនាងនិយាយកាត់អ្នកដទៃដោយបានលើកឡើងថាបើអូននៅក្នុងកម្មវិធីទើបយល់ពិធីការនីត្រូវបត់បែនភ្លាមៗតាមការបញ្ជាពីខាងក្រោមពេលគណៈអធិបតីណាមួយប្រែប្រួលព្រោះជាកម្មវិធីបែប protocolបន្ថែមពីនេះអ្នកគាំទ្របានចូលទៅខមមិនឲ្យដួងសូរីដាតស៊ូឡើងខណៈដែលនាងក៏បានឆ្លើយតបថាអរគុណចាស់អត់មានអីត្រូវតស៊ូទេសុទ្ធតែជាខ្មែរដូចគ្នានឹងឯងមិនចង់ឲ្យបរទេសគេដៀលថាខ្មែរពូកែតែខំនឹងជន់គ្នាឯងទេបើគាត់យល់ថាខ្ញុំខុសខ្ញុំក៏សុំទោសឲ្យគាត់សប្បាយជាមួយនឹងការឆ្លើយតបរាល់មតិរិះគន់ដួងសូរីដាក៏ព្រមទទួលពាក្យរិះគន់ដូចគ្នានៅមតិរិះគន់ប្រកបទៅដោយសេចក្តីថ្លៃថ្នូរបាត់គូបញ្ជាក់ផងដែរថាដួងសូរីដាជាពិធីការនីនៅក្នុងកម្មវិធីបវរកញ្ញាឯកភពផែនដីអន្តរជាតិ2023ពុំបានកិត្តថាវិការអ្វីនោះទេ
ព្រោះនាងធ្វើគ្រប់យ៉ាងដើម្បីតបស្នងគុណមាតុភូមិកំណើតបាទព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាតារាចម្រៀងរូបសង្ហាលោកចាដេតឆ្នាំថ្មីឡើងរាសីក្រឹតក្រឹតបាទតារាចម្រៀងនិងតារាសម្ដែងហើយក៏ជា vlogger រូបសង្ហាលោកចាដេតដែលនារីជាច្រើនចាប់អារម្មណ៍នោះបានក្លាយទៅជា BA របស់ផលិតផល Miss ដែលពិធីនេះប្រកាសជាផ្លូវការនិងធ្វើពិធីជប់លៀងធំកាលពីល្ងាចថ្ងៃទី28ខែមករាឆ្នាំ2023នៅឯសន្តាគារសុខាភ្នំពេញដោយមានភ្ញៀវកិត្តិយសនិងតំណាងចៅចាយជិត 1,000 អ្នកចូលរួមប្រពន្ធបានឲ្យដឹងថាលោកចាដេតបានចុះកុងត្រាធ្វើជាទូតសុឆន្ទៈរបស់ Miss រយៈពេល1ឆ្នាំជាមួយនឹងតម្លៃខ្លួនខ្ពស់ដល់ទៅ 100,000 ដុល្លារប៉ុន្តែនៅក្នុងបទសម្ភាសជាមួយនឹងអ្នកសារព័ត៌មានលោកចាដេតមិនប្រាប់ពីចំនួនកុងត្រាជាមួយនឹង Miss និងតម្លៃខ្លួនបានប៉ុន្មានឡើយដោយលោកគ្រាន់តែបង្ហើបថាពិតជាទទួលបានតម្លៃខ្លួនខ្ពស់បំផុតពិតប្រាកដមែនលោកចាដេតបានឲ្យដឹងថា Miss លោកធ្លាប់ប្រើប្រាស់ជាប្រចាំតាំងពីមុនលោកក្លាយទៅជា BA ម្លេះព្រោះផលិតផលមួយនេះជួយបំពេញបន្ថែមសុខភាពរបស់លោកអ្នកតាំងពីសក់រហូតដល់ចុងជើងពោលគឺមានលក្ខណៈសម្បត្តិគ្រប់គ្រាន់លោកក៏បានបង្ហាញអារម្មណ៍រំភើបដែលត្រូវបានលោកអុកញ៉ាវ័យក្មេងឡៃលីហួរនិងលោកជំទាវឡៃស៊ូយៀកដែលជាម្ចាស់ Brand Miss បានជ្រើសរើសលោកជា BA ហើយលោកអុកញ៉ានិងលោកជំទាវបានលើកឡើងថាលោកចាដេតពិតជាស័ក្តិសមជាមួយនឹងផលិតផលខាងលើព្រោះថាលោកមានទេពកោសល្យល្អរូបរាងស្អាតសង្ហានិងពិសេសគឺស្បែករបស់លោកត្រូវនឹងមីសតែម្ដងបាទតារាចម្រៀងលោកចាដេតបានតាំងចិត្តថាក្រោយពីក្លាយទៅជា BA របស់ Miss លោកនឹងបំពេញទៅតាមទូនីតិរបស់ខ្លួនឲ្យបានល្អតាមរយៈការរៀបចំផ្សព្វផ្សាយលើបណ្ដាញសង្គមនិងការងារផលិតផលផ្សព្វផ្សាយមួយចំនួនការចុះកុងត្រាជួបអតិថិជនគាំទ្ររួមទាំងសកម្មភាពសប្បុរសធម៌ផ្សេងៗដែលរៀបចំដោយ Brand Miss ផងដែរបាទដូច្នេះព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាថ្ងៃប្រកួតផ្ដាច់ព្រាត់ Slam Ball នៃពាក់មីធ្វើឲ្យគ្រប់គ្នាសើចហួសចិត្តបាទនៅថ្ងៃទី28ខែមករាឆ្នាំ2023កម្មវិធីប្រកួតកីឡាបាល់ទះ Slam Ball វគ្គផ្ដាច់ព្រាត់បានបញ្ចប់ដោយរលូននិងជោគជ័យបំផុតដោយជើងឯកក៏ត្រូវបានរកឃើញហើយគឺក្រុមកំពង់ស្ពឺខុនរាជជាម្ចាស់ពានសម្រាប់ព្រឹត្តិការណ៍រដូវកាលទី1នេះក្រៅពីការប្រកួតដ៏ស្វិតស្វាញរបស់ក្រុមជើងខ្លាំងក្នុងវគ្គផ្ដាច់ព្រាត់នេះទស្សនិកជនដែលបានអញ្ជើញទៅទស្សនាផ្ទាល់ក៏ពេញចិត្តពេញទំហឹងដែរនឹងទស្សនីយភាពកំប្លែងរបស់ក្រុមកំប្លែងនៃពាក់មីនាមជាអ្នកដែលតែងតែញ៉ាំងបរិយាកាសឲ្យរីករាយនៃពាក់មីនឹងក្រុមដែលមាននីក្រូចនីតាក់ស៊ីជាដើមបានលើកយកនឹងការសម្ដែងដោយនាយជាអ្នកត្រាប់ធ្វើជាអ្នកដើរកន្ត្រាក់ស៊ីលុយតាមភូមិភាសានិយាយហៅថាកុកស៊ីដូចអ្វីដែលធ្លាប់កើតមាននៅក្នុងសង្គមរស់នៅដែរជុតសម្ដែងនេះបានធ្វើឲ្យទស្សនិកជនដែលបានទៅទស្សនាផ្ទាល់សាច់កិលពេញទីតាំងនៃការប្រកួតតែម្ដង
បាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននៅព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្រប់គ្នានិងរកស៊ីទទួលទានមានបាន។